សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចូលរួមសោកស្ដាយនិងជួយឧបត្ថម្ភការព្យាបាលទាំងស្រុងដល់ស្ត្រីរងគ្រោះធ្ងន់ធ្ងរក្រោយពេទ្យកាយយកសាកសពទារកក្នុងផ្ទៃដោយទាំងពូវៀនចេញមកក្រៅដោយក្តីតក់ស្លុតរំជួលចិត្តនិងក្តីអាណិតអាសូរយ៉ាងពន់ពេកចំពោះករណីស្ត្រីរងគ្រោះធ្ងន់ធ្ងរក្រោយពេទ្យគ្លីនិកមួយកន្លែងបានកាយយកសាកសពទារកក្នុងផ្ទៃដោយទាំងពូវៀនចេញមកក្រៅនោះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022សម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យលោកជំទាវម៉ែនារីសោភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាចោះសួរសោកទុក្ខចូលរួមសោកស្ដាយនិងនាំយកអំណោយមនុស្សធម៌ជាគ្រឿងឧបភោគបរិភោគផ្លែឈើស្រស់ទឹកផ្លែឈើនិងថវិកាចំនួន5លានរៀលជូនដល់គ្រួសារស្ត្រីឈ្មោះសៀងស្រីអូនអាយុ22ឆ្នាំដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាឡាម៉ែតក្នុងឱកាសជួបសំណេះសំណាលជាមួយគ្រួសាររងគ្រោះលោកជំទាវអគ្គលេខាធិការរងទី1បានពំនាំនៅប្រសាសន៍របស់សម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខនិងជម្រាបជូនថាសម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនបន្ទាប់ពីបានឃើញព័ត៌មានអំពីករណីមួយនេះសម្ដេចមានអារម្មណ៍ក្តុកក្តួក្តីសោកស្ដាយនិងក្តីអាណិតអាសូរយ៉ាងក្រៃលែងហើយបានចាត់ឲ្យក្រុមការងារចុះភ្លាមៗដើម្បីជួយសម្រាលការលំបាកក្នុងពេលព្យាបាលជាមួយគ្នានេះសម្ដេចកតេប្រិទ្ធបណ្ឌិតនឹងចេញថ្លៃព្យាបាលទាំងស្រុងនិងសូមបួងសួងដល់ក្មួយស្រីសៀងស្រីអូនឆាប់បានជាសះស្បើយឡើងវិញលោកជំទាវអគ្គលេខាធិការរងទី1ក៏បានពំនាំនៅការថ្លែងអំណរគុណពីសំណាក់សម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដល់ក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យកាឡាម៉ែតដែលបានខិតខំអស់ពីកម្លាំងកាយចិត្តថ្លើមដើម្បីជួយសង្គ្រោះជីវិតក្មួយស្រីរងគ្រោះនិងសូមផ្ដាំផ្ញើដល់ក្រុមគ្រូពេទ្យបន្តយកចិត្តទុកដាក់ខិតខំឲ្យអស់ពីសមត្ថភាពដើម្បីជួយព្យាបាលក្មួយស្រីឲ្យជាសះស្បើយទន្ទឹមនឹងនេះលោកជំទាវក៏បានពំនាំនៅការអំពាវនាវពីសំណាក់សម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដល់ក្រសួងសុខាភិបាលសូមពិនិត្យមើលគុណភាពសុខាភិបាលតាមបណ្ដាគ្លីនិកនិងពង្រឹងពីសមត្ថភាពវិជ្ជាជីវៈនិងក្រមសីលធម៌របស់គ្រូពេទ្យដើម្បីផ្ដល់ក្តីសង្ឃឹមភាពជឿទុកចិត្តនិងភាពកក់ក្ដៅដល់ប្រជាពលរដ្ឋដែលទៅរកសេវាសុខាភិបាលលោកផេងវឿនអាយុ28ឆ្នាំត្រូវជាស្វាមីស្ត្រីរងគ្រោះមានក្តីរំភើបដល់ស្រក់ទឹកភ្នែកនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលបានយកចិត្តទុកដាក់កិត្តគូជាពិសេសលើកទឹកចិត្តដល់ក្តីសង្ឃឹមតទៅមុខទៀតនិងជូនពរសម្ដេចកតេប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែននិងសម្ដេចដីជូព្រមទាំងក្រុមគ្រួសារសូមមានសុខភាពល្អកម្លាំងមាំមួនអាយុយឺនយូរដើម្បីបន្តជាម្លប់ដ៏កក់ក្ដៅដល់ប្រជាជនជាកូនចៅតរៀងទៅ។